ចាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនេះខ្ញុំសូមធ្វើការបង្ហាញពីប្រភេទរទេះសម្រាប់លក់កាហ្វេនិងភេសជ្ជៈមួយចាដែលភ្ញៀវរបស់យើងគាត់បានកម្មង់ចាឥឡូវហ្នឹងគឺខាងយើងបានរៀបចំហើយរួចរាល់100%ហើយចាហើយថ្ងៃនេះរៀងប្លែកបន្តិចដែរចាព្រោះដោយសារតែប្រភេទអឺស្លាបកោងដបូដេបែបហ្នឹងរាល់ដងគឺយើងប្រើពណ៌ក្រហមអញ្ចឹងណាតែថ្ងៃនេះរៀងប្លែកបន្តិចចាដោយសារតែយើងមកប្រើជាពណ៌សហើយដបូគឺយើងដេពណ៌សបកអលឹកបែបហ្នឹងចា ហើយបាននិយាយពីរឿងពណ៌ហ្នឹងវិញគឺខ្ញុំចង់បញ្ជាក់នៅក្នុងវីដេអូហ្នឹងថាអ្នកទាំងអស់គ្នាអាចកម្មង់យកពណ៌អីក៏បានដែរឲ្យតែយើងស្រឡាញ់អញ្ចឹងណាចង់បានពណ៌អីក៏បានដែរគឺខាងយើងរៀបចំជូនបានចាគ្រាន់តែថារាល់ដងគឺយើងប្រើទូទៅគឺពណ៌ក្រហមអញ្ចឹងណាជាមួយនឹងអាតេស្លាបកោងហ្នឹងចាអានេះទូកញ្ចក់របស់យើងគឺនៅតែប្រើប្រភេទ2ថ្នាក់3ប្រឡោះបែបហ្នឹងដដែលហ្នឹងចាព្រោះដោយសារគាត់ប្រើលក់ភេសជ្ជៈអញ្ចឹងគាត់ត្រូវការដាក់តាំងគ្រឿងកំប៉ុងបានច្រើនអញ្ចឹងណាអញ្ចឹងគាត់ប្រើទូ2ខាងមុខហើយនិងខាងចំហៀងចាហើយខាងមុខនេះដែរគឺយើងមានកាងមានអីដាក់ធុងតកដូចយើងរាល់ដងអញ្ចឹងចាហើយមួយឈុតនេះដែរគឺភ្ញៀវគាត់កំងយកទាំងរទេះនិងម៉ូតូតែម្ដងចាព្រោះគាត់ខ្ជិលញញ៉ៃច្រើនអញ្ចឹងគាត់ឲ្យខាងយើងរៀបចំឲ្យមកស្រេចតែម្ដងទៅទៅដល់គាត់ដឹងតែលក់អញ្ចឹងណាអានេះទ្វាររបស់យើងខាងក្រោមហ្នឹងគឺមានទ្វារបិទបើកដាក់អីវ៉ាន់បានខាងក្នុងហ្នឹងណាតោះឥឡូវយើងមកមើលពីចំហៀងខាងយើងឈរលក់វិញម្ដងចាអានេះបើខ្ញុំខ្ញុំហៅខាងក្នុងអញ្ចឹងណាអ្នកលក់ហៅខាងក្នុងចាហើយខាងក្នុងនោះដែរក៏គាត់មានចោះធុងតក80លីត្រមួយសម្រាប់ដាក់ធុងតករបស់គាត់ហើយទូកញ្ចក់របស់គាត់គឺមានទ្វាររុញឆ្វេងស្ដាំបែបហ្នឹងតែម្ដងចាហើយខាងលើហ្នឹងក៏យើងមានតំណើមានអីដាក់អីវ៉ាន់ដូចយើងរាល់ដងអញ្ចឹងដាក់កែវដាក់ថង់អីកពិកពុកនៅខាងលើហ្នឹងបានអញ្ចឹងណាខាងក្រោយក៏យើងមានកវ៉ាត់អឺមកជុំឲ្យគាត់ដែរកុំឲ្យជ្រួយវ៉ាន់អញ្ចឹងណាអានេះខាងក្រោមរបស់យើងក៏យើងមានទ្វារបិទបើកមួយទៀតហើយនឹងមានកាងសម្រាប់ដាក់ធុងទឹកកកដូចយើងខាងមុខដែរអញ្ចឹងណាចំណេញខ្លាំងមែនតែនចាព្រោះដោយសារកាងមុខកាងក្រោយនេះយើងដាក់ធុងទឹកកក40លីត្របាន2ចាខាងមុខនិងខាងក្រោយអញ្ចឹងអានេះយើងមើលពីចម្ងាយពីខាងក្រោយទៅគឺស្លាស់ល្អបែបហ្នឹងតែម្ដងចាតោះឥឡូវយើងចូលទៅមើលចិត្តបន្តិចទៅព្រោះដោយសារតែខ្ញុំចង់បង្ហាញពីការចាប់ម៉ូតូនៅខាងខ្ញុំដែរអញ្ចឹងព្រោះដោយសារតែមានម៉ួយភាគច្រើនគាត់តែងតែសួរនាំថារឿងចាប់ម៉ូតូហ្នឹងដោះចេញវិញបានអត់ចឹងណាអញ្ចឹងខ្ញុំចង់បញ្ជាក់នៅក្នុងវីដេអូហ្នឹងបន្ថែមទៀតថាសម្រាប់ម៉ូតូដែលយើងចាប់ភ្ជាប់ជាមួយនឹងអតេហើយគឺយើងអាចដោះចេញចូលខ្លួនឯងបានធម្មតាទេចាយើងប្រើសល់លេខ14 17គឺយើងអាចដោះខ្លួនឯងបានអញ្ចឹងណាតើឥឡូវយើងទៅមើលខាងមុខបន្តិចទៀតព្រោះខ្ញុំចង់បញ្ជាក់ទីតាំងនៅក្នុងវីដេអូនឹងដែរអញ្ចឹងអឺសម្រាប់ទីតាំងរបស់យើងគឺនៅលើផ្លូវ271ទល់មុខនឹងពេទ្យរុស្ស៊ីចាឬក៏ពេទ្យខ្មែរសូវៀតអីអញ្ចឹងណាទល់មុខនឹងអាគារផ្ដល់ឈាមនឹងតែម្ដងចាបើសិនជាអ្នកទាំងអស់គ្នាជិះមកពីខាងផ្សារដើមស្កៅគឺហួសតែអាគារខ្ពស់មួយដែលនៅជាប់របងពេទ្យនឹងងាកមកខាងឆ្វេងដៃគឺឃើញហើយចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានតម្រូវការមិនថាប្រភេទអតេកម្មងបែបហ្នឹងឬក៏លក្ខណៈអតេកម្មងអីផ្សេងផ្សេងហ្នឹងគឺអាចធ្វើការកម្មងបានចាតាមរយៈ page នេះផ្ទាល់ឬក៏តាមរយៈលេខទូរស័ព្ទដៃរបស់ខ្ញុំ3ខ្សែនៅក្នុងវីដេអូនឹងបានចាហើយក៏អរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតចាbye bye.